ថ្ងៃទី24ខែ11ឆ្នាំ2025ការវិភាគតារាងថ្ងៃរបស់យ៉ាវសន្ទុះដាវកំពុងស្ថិតក្រោមសម្ពាធលក់តម្លៃបើកទីផ្សារអបរបស់ដាវគឺ45,468 ខណៈបូកស្ថិតនៅ45,059ជាមួយខ្សែនិង Cash បង្ហាញសញ្ញា bearish ទាំងពីរប្រាប់ថាទិសដៅថ្ងៃនេះអាចនឹងលោតចុះបន្តប្រសិនបើសន្ទុះនៅតែដើរតម្លៃក្រោមអបក្នុងស្ថានភាពនេះភាគីលក់កាន់អត្ថប្រយោជន៍គោលដៅខាងក្រោមមានខ្ទិល1នៅ45,294និងខ្ទិល2នៅ45,119ដែលអាចជាតំបន់បន្ទាប់ប្រសិនបើ Momentum ចុះបន្តបើសន្ទុះត្រូវការឡើងវិញ Pivot 1នៅ45,579និងជាខ្សែស៊ូដំបូងខាងលើមានខឺ1នៅ45,142ទោះជាយ៉ាងណាត្រូវប្រុងប្រយ័ត្នព្រោះទីផ្សារកំពុងដើរក្រោម MA30 បង្ហាញថា Sentiment លក់នៅតែខ្លាំងហើយគ្រប់ការឡើងអាចជាបណ្ដោះអាសន្នការបដិសេធចំពោះទំនួលខុសត្រូវការវិភាគនេះគឺសម្រាប់គោលបំណងផ្ដល់ព័ត៌មានតែប៉ុណ្ណោះហើយមិនបង្កើតជាដំបូន្មានហិរញ្ញវត្ថុទេ